បាទតោះតោះតោះពុកម៉ែបងប្អូនបាទរុះរាន់បាទមកមុនបានមុនបាទមកក្រោយអាចចាំវល់ក្រោយពុកម៉ែបងប្អូនណាបាទសម្រាប់ពពួកបាទ Toyota Hiace បាទក្រដាសពុនបានរៀបចំរួចរាល់ជាស្រេចបាទសម្រាប់ពុកម៉ែបងប្អូនចង់វាយដូរចង់យកទៅបន្ថែម បាទសម្រាប់ពពួក Toyota Hiace បាទជាប្រភេទរថយន្តដែលកំពុងតែកម្រើកទីផ្សារខ្លាំងមែនទែនពុកម៉ែបងប្អូនសម្រាប់បាទពុកម៉ែបងប្អូនដែលបាទរកស៊ីក្នុងវិស័យរថតាក់ស៊ីបាទចង់យកទៅសាងយកទៅបន្ថែមចំណូលបាទឲ្យទាន់តម្រូវការរបស់ពុកម៉ែបងប្អូនបាទពីរគ្រឿងនេះបាទរៀបចំរួចរាល់ជាស្រេចមិនចាំឲ្យពុកម៉ែបងប្អូនចំណាយពេលរៀបចំដោយខ្លួនឯងទេមានការរៀបចំរួចជាស្រេចរួចរាល់បាទជូនដល់ពុកម៉ែបងប្អូនមកមើលឲ្យតែត្រូវបាទយកឡើងឈៀកធ្វើស្លាកលេខរត់យកតែម្ដងពុកម៉ែបងប្អូនណាមួយគ្រឿងដែលខ្ញុំពងតែបង្ហាញពុកម៉ែបងប្អូននេះបាទជាប្រភេទ Toyota Hiace ឆ្នាំ013បាទឡើងមុខ020បាទផែនឡានស្អាតធានាជូនឡានមូលឡានអត់កាត់តស្ងោបដូរពណ៌ទេពុកម៉ែបងប្អូនបាទប្រភេទ15កៅអីណាពុកម៉ែបងប្អូនបាទ15កៅអីបាទធំទូលាយមែនទែនបាទជាប្រភេទរថយន្តប្រើសាំងបាទប្រើសាំងពុកម៉ែបងប្អូនណាលេខអូតូបញ្ជាក់ជូនពុកម៉ែបងប្អូនបាទមួយគ្រឿងនេះថ្មីខ្ចីលះតែម្ដងពុកម៉ែបងប្អូនណាសម្រាប់ផែនឡានគឺធានាជូនបាទបញ្ជាក់ឲ្យបញ្ជាក់ទៀតបាទតម្លាក់ពីទូកុងតឺន័រមកបែបម៉េចគឺយើងយកមករៀបចំតែបែបនឹងប៉ុណ្ណឹងប៉ុណ្ណឹងពុកម៉ែបងប្អូនណាគឺអត់មានបាទមកកែបាទភិនភាកឡាននេះទេគឺផែនឡានមូលមកពីនាយយ៉ាងម៉េចគឺយើងមកយកតែបាទប៉ូលីយើងបោកពូកបាទយើងលាងម៉ាស៊ីនតែប៉ុណ្ណោះបាទសម្រាប់មួយគ្រឿងនេះថ្មីខ្ចីលះពុកម៉ែបងប្អូន013ឡើងមុខ20បាទបញ្ជាក់ជូនពុកម៉ែបងប្អូនសារជាថ្មីកង់ថ្មី4គ្រាប់រួចរាល់អស់ហើយណាពុកម៉ែបងប្អូនបាទហើយមួយគ្រឿងបាទនៅឯនេះបាទគឺឆ្នាំ014បាទឆ្នាំ014បាទពុកម៉ែបងប្អូនគឺថ្មីខ្ចីដូចគ្នាប្រភេទ15កៅអីខុសខុសប្លែកពីគ្នាបន្តិចគឺត្រង់តាមមួយគ្រឿងនេះប្រើលេខដៃបាទប្រើលេខដៃហើយចាក់ចាក់មួយសុទ្ធបាទចាក់មួយសុទ្ធពុកម៉ែបងប្អូនណាបាទ15កៅអីដូចគ្នាដែរបាទប្រភេទបាទ Toyota Hiace បាទពណ៌ទឹកប្រាក់បាទអញ្ចឹងពុកម៉ែបងប្អូនរុះរាន់ឡើងសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការមានតម្រូវការចង់យករថយន្តយកទៅសាងចំណូលបន្ថែមឬក៏យកទៅរត់បាទវាយដូរជាមួយនឹងសាមយ៉ុងឬក៏បាទពពួក Toyota Alphard ស៊ីណាបាទជាដើមនោះពុកម៉ែបងប្អូនអាចធ្វើការមកឃ្លាំងឡានហាត្រីអូតូខាយើងជួយពុកម៉ែបងប្អូនបានចង់វាយដូរក៏បានចង់ឲ្យក្រុមការងារយើងជួយលក់ឲ្យក៏បានសម្រាប់រថយន្តចាស់របស់ពុកម៉ែបងប្អូនមកប្រឹក្សាបងរំលោះជាមួយនឹងឃ្លាំងឡានយកបាទពពួក Toyota Hiace យកទៅបាទរត់ដឹកភ្ញៀវបាទបែប Civilized ទំនើបក៏ដូចជាផាសុខភាពធំទូលាយបាទរថយន្តមានការបន្សុទ្ធក្លិនបាទក្លិនបើយើងមានឧបករណ៍បន្សុទ្ធក្លិនបាទដល់រថយន្តដែលពុកម៉ែបងប្អូនបាទប្រើប្រាស់ផងដែរអញ្ចឹងរុះរាន់ទម្លាក់